ណាចេះមែនកូននឹងមានប៉ុន្តែវាអត់ចេះយល់ហ្នឹងស្រួលហ្នឹងកូននឹងមានទៅណាណាសេតមកមានហើយតែខ្ញុំវាយល់ប្រសិនវាខ្ញុំតែបើឯងសុំឲ្យយើងយកគេមកវិញមានដែរណាបើយើងនិយាយថាយើងយកណាគេថាឯងខ្លួនឯងនេះអត់មានចេះអីផងហើយបងយល់ហើយឲ្យនិយាយមិនខ្ញុំខាងប្រូក្រាមមកខ្ញុំចេះalguien que lo diga ¿no?